ព្រះមហាក្សត្រនៃកម្ពុជាបានមានព្រះរាជបន្ទូលចាត់ទុកវាមានរដ្ឋធម្មនុញ្ញជានីតិបូជនីយដ្ឋានដ៏ពិសិដ្ឋតំណាងឲ្យនិមិត្តរូបនីតិរដ្ឋដោយមានរដ្ឋធម្មនុញ្ញជាកំពូលនៃច្បាប់ផងទាំងឡាយនៅកម្ពុជាយើងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជានៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2024ស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញដែលមានទីតាំងស្ថិតនៅជិតវិមានឯករាជ្យរាជធានីភ្នំពេញក្នុងឱកាសនេះព្រះមហាក្សត្រនៃកម្ពុជាមានហឫទ័យសមណរាជរាជាអាណិចដោយបានចូលរួមជាព្រះរាជាធិបតីក្នុងព្រះរាជពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញដ៏ល្អវិចិត្រជាសមិទ្ធផលថ្មីមួយបន្ថែមទៀតរបស់ប្រជាជាតិខ្មែរយើងព្រះមហាក្សត្រនៃកម្ពុជាបានមានព្រះរាជបន្ទូលចាត់ទុកវិមានរដ្ឋធម្មនុញ្ញគឺជានីតិបូជនីយដ្ឋានដ៏ពិសិដ្ឋតំណាងឲ្យនិមិត្តរូបនៃតិរដ្ឋដែលមានរដ្ឋធម្មនុញ្ញជាកំពូលនៃច្បាប់ផងទាំងឡាយនៅព្រះរាជាណាចក្រកម្ពុជាយើងព្រះអង្គមានព្រះរាជបន្ទូលថាកាលពីឆ្នាំ2023កន្លងទៅព្រះរាជាណាចក្រកម្ពុជានៃយើងបានប្រារព្ធពិធីអបអរសាទរខួប30ឆ្នាំដ៏អធិកអធមជាប្រវត្តិសាស្ត្រនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញហើយនៅថ្ងៃនេះត្រូវជាខួប31ឆ្នាំដែលប្រជាជាតិយើងកំពុងប្រារព្ធព្រះរាជពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញដែលជាការបង្ហាញឲ្យឃើញថាប្រជាជាតិខ្មែរមានឆន្ទៈគោរពការពារលើកដំកើងនិងប្រតិបត្តិតាមរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិយើងអាស្រ័យដោយរដ្ឋធម្មនុញ្ញឆ្នាំ1993មានអត្ថិភាពនិងស្ថិរភាពជាង3ទសវត្សជារយៈពេលមួយវែងក្នុងប្រវត្តិរដ្ឋធម្មនុញ្ញនិងដោយបច្ចុប្បន្នព្រះរាជាណាចក្រកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍធានាបានភាពរឹងមាំនៃរដ្ឋធម្មនុញ្ញដូច្នេះជាពេលវេលាសមស្របដែលត្រូវមានវិមានរដ្ឋធម្មនុញ្ញសម្រាប់ឲ្យខេមរៈជនក្នុងពេលបច្ចុប្បន្ននិងតទៅអនាគតដឹងនៅគុណបំណាច់របស់អិសរជនស្នេហាជាតិជាស្ថាបនិកនិងជាប្រតិបត្តិករនៃច្បាប់កំពូលមួយនេះនិងសូមគោរពចងចាំអំពីក្រមសីលធម៌និងច្បាប់នានានៃព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រនៃកម្ពុជាទ្រង់បានគោរពចំពោះវិញ្ញាណខន្ធរបស់អិសរជនដែលបានខិតខំរួបរមគ្នាយ៉ាងស្វិតស្វាញកសាងរដ្ឋធម្មនុញ្ញចាប់ពីឆ្នាំ1993មកហើយដែលបានទទួលមរណភាពទៅកាន់លោកខាងមុខសូមវិញ្ញាណខន្ធអិសរជនទាំងនោះបានប្រកបដោយសុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រះមហាក្សត្រនៃកម្ពុជាមានហឫទ័យរំភើបជាអណិចពេលបានឃើញវិមានរដ្ឋធម្មនុញ្ញត្រូវបានស្ថាបនារួចរាល់ជាស្ថាពរក្នុងទម្រង់សិល្បៈស្ថាបត្យកម្មដ៏ល្អវិចិត្របែបនេះផ្អែកតាមខ្លឹមសារនៃរបាយការណ៍របស់គតិនៃតិកសលបណ្ឌិតប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញយើងអាចសន្និដ្ឋានបានថាវិមានរដ្ឋធម្មនុញ្ញគឺជានីតិបូជនីយដ្ឋានដ៏ពិសិដ្ឋតំណាងឲ្យនិមិត្តរូបនៃតិរដ្ឋដែលមានរដ្ឋធម្មនុញ្ញជាកំពូលនៃច្បាប់ផងទាំងឡាយនៅព្រះរាជាណាចក្រកម្ពុជាយើងជាមួយគ្នានេះព្រះអង្គសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះសម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជាប្រមុខដឹកនាំបានឧបត្ថម្ភគាំទ្រដល់កិច្ចកសាងវិមាននេះរហូតសម្រេចជាស្ថាពរព្រះអង្គសូមកោតសរសើរនិងថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះគតិនៃតិកោសលបណ្ឌិតប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញជាអ្នកបដិបត្តិគំនិតបង្កើតទស្សនៈ
ាននិងដឹកនាំការកសាងវិមានរដ្ឋធម្មនុញ្ញដ៏ពិសិដ្ឋនេះឡើងនៅលើទីតាំងប្រកបដោយជាយភូមិដែលជាសំណង់បេតិកភណ្ឌជាតិដ៏ពិសេសពិសាលនេះបានបង្ហាញឲ្យឃើញអំពីដំណប់ភ្ជាប់មានមោទនភាពបច្ចុប្បន្នទៅនឹងអតីតកាលដ៏ថ្កុំថ្កើងរុងរឿងរបស់ប្រជាជាតិខ្មែរដែលធ្លាប់មានអរិយធម៌ឧត្តុង្គឧត្តមកិត្យានុភាពខ្ពង់ខ្ពស់តាំងពីបរណកាលរៀងមកព្រះអង្គក៏បានសូមកោតសរសើរបណ្ឌិតជាស្ថាបត្យករនៃតេបញ្ញវន្តវរៈសិល្បករនិងក្រុមជាងគ្រប់ផ្នែកទាំងឡាយដែលបានរួមចំណែកក្នុងដំណើរការកសាងវិមានរដ្ឋធម្មនុញ្ញនេះរហូតទៅទល់បានសមិទ្ធផលដ៏ល្អស្កឹមស្កៃនេះឡើងសូមជម្រាបថានៅថ្ងៃទី16ខែមិថុនាឆ្នាំ2022សម្តេចតេជោហ៊ុនសែនក្នុងតំណែងជានាយករដ្ឋមន្ត្រីបានឯកភាពលើគំនូសប្លង់និងបានអនុញ្ញាតឲ្យសាងសង់វិមានរដ្ឋធម្មនុញ្ញដោយប្រើប្រាស់ថវិកាជាតិសរុបចំនួន2,238,847 ដុល្លារអាមេរិកពិធីក្រុងពេលីបញ្ចុះបឋមសិក្សាត្រូវបានប្រារព្ធធ្វើឡើងនៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ជាមង្គលបឋមកិច្ចនៃការកសាងវិមានរដ្ឋធម្មនុញ្ញវិមានរដ្ឋធម្មនុញ្ញមានកម្ពស់ពីត្រណប់ខ្សាច់ដល់កំពូលត្រីសូលសរុបចំនួន 23.4 ម៉ែត្រនិងមានទម្ងន់សរុបប្រមាណ11,299 តោនត្រូវបានសាងសង់លើផ្ទៃដីទំហំ2,380 ម៉ែត្រក្រឡាសង់បែរមុខទៅទិសខាងកើតសំណង់វិមានរដ្ឋធម្មនុញ្ញត្រូវបានរៀបចំជាពីរផ្នែកចម្បងផ្នែកទី1គឺវិមានផ្នែកខាងក្រោមមានសាលតូចរាងកាកបាទត្រូវបានប្រសិទ្ធនាមថាខេមរៈសន្តិមូលសាលជាទីតាំងស្ដំរដ្ឋធម្មនុញ្ញដែលនៅខាងលើមានទម្រង់តម្កល់ព្រះសិរិមហាព្រហ្មកសាងពីសម្រិទ្ធសសរស្ដំរដ្ឋធម្មនុញ្ញមានរាង6ជ្រុងដែលជ្រុងខាងមុខមានចារឹកបុព្វកថារដ្ឋធម្មនុញ្ញនិង5ជ្រុងផ្សេងទៀតសម្រាប់ចារឹកយុទ្ធវិធីទាំង5នៅក្នុងយុទ្ធសាស្ត្រនយោបាយឆ្នះឆ្នះនាំមកនៅសន្តិភាពដ៏ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែនគឺបំបែកឯកោបញ្ចប់សមាហរណកម្មអភិវឌ្ឍតំណាងដោយផ្ចេញជាអ្នក5តួគឺបឯបសអផ្នែកទី2គឺតួមហាបុស្បុកមានទម្ងន់សរុបប្រមាណ12តោនកសាងពីសម្រិទ្ធប្រមាណ 70% ស្ពាន់ប្រមាណ 30% ក្នុងទម្រង់សិល្បៈខ្មែរប្រកបដោយក្បូរក្បាច់ដ៏ល្អល្អន់ល្អវិចិត្រសាងឡើងតាមក្បួនខ្នាតរចនាបថខ្មែរបុរាណក្នុងទម្រង់សិល្បៈបែបនេះទើបនាំឲ្យសន្និដ្ឋានបានថាវិមានរដ្ឋធម្មនុញ្ញគឺជាសិលាលោហៈប្រាសាទដ៏ធំល្អវិចិត្រក្នុងព្រះរាជាណាចក្រកម្ពុជាដែលនឹងក្លាយជាសំណង់សតវត្សក្នុងអនាគតកាលរាប់ចាប់ពីកាលបរិច្ឆេទបញ្ចុះបឋមសិលាដោយប្រើរយៈពេលអស់ប្រមាណ14ខែក្រោមការដឹកនាំប្រកបដោយឆន្ទៈនិងការទទួលខុសត្រូវខ្ពស់របស់បណ្ឌិតស្ថាបត្យករលីរស្មីរួមជាមួយក្រុមអ្នកបច្ចេកទេសជំនាញជាស្ថាបត្យករវិស្វករសិល្បករវិចិត្រករអ្នកអសសាស្ត្រសរុបចំនួន70រូបដែលបានខិតខំប្រឹងប្រែងកសាងវិមានរដ្ឋធម្មនុញ្ញរហូតសម្រេចបានជាមូលដ្ឋាននៅថ្ងៃទី9ខែកញ្ញាឆ្នាំ2024